ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាមើលឈុតកូនក្រមុំផងលេចមុខសុបតែតារាល្បីៗមកញ៉ាំការនីឡា ពីល្ងាចមើលទៅម្នាក់ៗតែងខ្លួនស្អាតស្អាតដល់ហើយមានដូចជាសូមរំលឹកឡើងវិញបន្តិចផងដែរថាកញ្ញាវ៉ានីឡាជាតារាកំប្លែងស្រស់ស្អាតវ័យក្មេងម្នាក់ដែលពុកម៉ែបងប្អូននិងមហាជនទូទៅពិតជាស្គាល់ច្បាស់ជាមិនខានហើយក៏ជាកូនស្រីបង្កើតរបស់សវណ្ណរទ្ធីហៅលោកតាវិញទៅផងដែរ ดาราស្រីរូបនេះមិនត្រឹមតែនៅក្មេងស្អាតប៉ុណ្ណោះទេថែមទាំងមានទេពកុសលក្នុងការសម្ដែងថែមទៀតផងទើបធ្វើឲ្យនីឡានៅតែទទួលបានប្រជាប្រិយភាពខ្លាំងដដែលមកទល់ពេលនេះចំណែកនីព្រឹកមិញនេះថ្ងៃទី 19 ខែមីនាឆ្នាំ2022វ៉ានីឡាបានសម្រេចចិត្តចូលរួមការតាមប្រពៃណីខ្មែររបស់យើងហើយ ជាមួយកូនកំឡោះសង្ហាម្នាក់ឈ្មោះសុបសការៈមើលទៅអ្នកទាំងពីរពិតជាសំគ្នាខ្លាំងណាស់ហើយកូនក្រមុំតែងខ្លួនប៉ុន្មានជុតនេះពិតជាស្រស់ស្អាតខ្លាំងណាស់ញញឹមឡើងស្រស់ដល់ហើយឆ្លៀតក្នុងឱកាសនោះក៏មានវត្តមានដ៏ខ្ពង់ខ្ពស់មកចូលរួមពីសំណាក់លោកជំទាវហ៊ុនសែន ដែលត្រូវជាប្អូនស្រីរបស់សម្ដេចជួនសែននិងតារាល្បីៗជាច្រើនរូបថែមទៀតផងរួមភ្ញៀវកិត្តិយសទាំងសងខាងក្នុងទឹកមុខសប្បាយរីករាយគ្រប់គ្រប់គ្នារីឯមុននេះបន្តិចនាលងីថ្ងៃដដែលកម្មវិធីជុំញ៉ាំអាហារ បានចាប់ផ្ដើមហើយដោយកម្មវិធីធ្វើឡើងយ៉ាងអធិកអធមបំផុតនៅកន្លែងលំដាប់ខ្ពស់ទៀតគឺនៅឯសណ្ឋាគារសុខាទីក្រុងភ្នំពេញសិតកងពេលវេលាដ៏ពិសេសនេះនីឡាធ្វើការតុបតែងខ្លួនស្អាតជាងព្រឹកមិញទៀតមើលសឹងមិនស្គាល់ដល់ថ្នាក់ម្នាក់ម្នាក់ចូលខមមិនពីចម្ងាយទាំងភ្ញាក់ព្រឺថា ស្អាតណាស់លោកអើយអូហូស្អាតញាក់សាច់ស្អាតសាហាវសំណាស់បងស្រស់ស្អាតណាស់អូននីឡាមិនទាន់អស់ទេក្នុងនោះគេឃើញលេចមុខសុទ្ធតែតារានិងបុគ្គលល្បីៗជាច្រើនរូបក៏បានមកចូលរួមកម្មវិធីនៅពេលល្ងាចនេះផងដែរមានដូចជាតារាចម្រៀងជើមនិងគូស្នេហ៍ពិធីករនិងតារាសម្ដែងប៉ែនចម្រុង ពិធីការនីដល់ល្បីអ្នកនាងយុកចន្ទាតារាចម្រៀងករណាពេជ្រលោកហេងឡុងអុកញ៉ាហ៊ូជីព្រមទាំងនៅមានតារានិងបុគ្គលល្បីៗជាច្រើនរូបទៀតដែលមិនអាចរៀបរាប់អស់បាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា